ថ្ងៃនេះបានម្ហូបឆ្ងាញ់ពុកម៉ែបងប្អូនលោកតាលោកយាយថ្ងៃនេះបានម្ហូបខ្ញុងបានខ្ញុងមួយចានណាស្នប់ចិត្តស្នប់បេះដូងហូបខ្ញុងឆ្ងាញ់ឆ្ងាញ់ចាជំរាបសួរហ្វេនហ្វេនជាទីគោរពជាទីស្រឡាញ់ថ្ងៃនេះមកជួបជាមួយនាងខ្ញុំម៉ែអ៊ុនធីណាពុកម៉ែបងប្អូនម៉ែអ៊ុនធីមានម្ហូបពិសេសពុកម៉ែបងប្អូនមានម្ហូបខ្ញុងចំណែកខ្ញុងខ្ញុំរៀបនឹងធ្វើខ្ញុំធ្វើម្ហូបខ្ញុំលីងឲ្យខាសទឹកសិនណាបងប្អូនរួចដាក់អំបិលបន្តិចមករួចបន្ទាប់មកដាក់ប៊ីចេងបន្តិចមកណាបងប្អូនដាក់ប៊ីចេងបន្តិចមកដាក់តែអំបិលនិងប៊ីចេងមិនហើយបងប្អូនព្រោះអីយើងលីងកាលណាតែយើងដាក់ណែស្ករយើងប្រកាសជាខ្លោចហើយបងប្អូនហើយនេះចាប់ផ្ដើមចិត្តខាសទឹកហើយបងប្អូនលីងឲ្យខាសទឹកសិនបានចាក់ប្រេងឆាណាបងប្អូនទៅវាស្រួយល្អនេះបន្ទាប់មកខាសហើយខ្ញុំចាក់ប្រេងឆាឲ្យស្រួយបងប្អូនចាក់ប្រេងឆាមើលខ្ញុំអត់ដាក់ស្ករផងនឹងចង់ខ្លោចបាតហើយនឹងបងប្អូននិយាយរំទៅបន្ទាប់មកខ្ញុំដាក់ជាមួយរ៉ូឌីមួយកញ្ចប់បងប្អូនគ្រឿងក្រៅអត់មានអីច្រើនទេបងប្អូនមានតែប៊ីចេងស្ករនិងរ៉ូឌីមួយកញ្ចប់ប៉ុណ្្នឹងឯងរួចជាការស្រេចម្ហូបរបស់ខ្ញុំម្ហូបណែធ្វើខ្ញុងបងប្អូនខ្ញុំធ្វើយ៉ាងនឹងជាស្រួយនោះស្រួយពុកម៉ែបងប្អូនធ្វើអញ្ចឹងទៅពុកម៉ែបងប្អូនពុកមកពុកម៉ែបងប្អូនណាដែលអត់ទាន់ចេះធ្វើហូបបន្ទាប់មកខ្ញុំដាក់ស្ករពុកម៉ែបងប្អូនដាក់ស្កររួចបន្ទាប់មកកូកូឲ្យជួយជាតិគ្នាសិនមកពុកម៉ែបងប្អូនទៅខ្ញុំដួសដាក់នឹងចានបន្ទាប់ដួសដាក់នឹងចានមើលឆ្អិនស្រួយល្អហើយណាពុកម៉ែបងប្អូនដាក់នឹងចាននេះឆ្អិនហើយពុកម៉ែបងប្អូនតំណងមែនចង់ហូបអត់ពុកម៉ែបងប្អូនចង់ហូបអាចទៅរកហូបទៅពុកម៉ែបងប្អូននេះខ្ញុំចាប់ផ្ដើមបង្អួតពុកម៉ែបងប្អូនហើយខ្ញុងរបស់ខ្ញុំខ្ញុងនេះជាខ្ញុងកម្រមានណាពុកម៉ែបងប្អូនក្រមែនតែនខាងខ្ញុំឯនេះនេះវីដេអូខ្ញុំអញ្ចឹងនេះមកហូបជាមួយខ្ញុំទាំងអស់គ្នាពុកម៉ែបងប្អូនខ្ញុងចៀនឆ្ងាញ់នោះឆ្ងាញ់ពុកម៉ែបងប្អូននិយាយថាមិត្ត